ក្លាតគេມັນល្ងងថាគេរៀបឡើងទៅផ្ទះនឹងជ្រត់ជគុំមិនមែនដូចគេក្មេងខ្ចីអ្នកណាដែលជ្រត់ជគុំឡើងមកផ្ទះនឹងហើយគឺយាយវិសាខាក៏ប៉ុនរូបឆោមឲ្យដូចចៅទេវតាអត់តែមានចាស់ទេគេហៅថាល្អវៃ វិយកល្យាណល្អដោយវិចាស់ណាស់ម៉ានហាក់ដូចជាអាយុក្នុង120ក៏ប៉ុន្តែបើមើលសាច់ទៅធំដុំដូចកុំមុំពុំចរិយាពីពីល្អសក់នាងស្រីវិស័យដូចជាស្លាប់កងហើយល្អជំនាញដូចការលិសជំរាបពេជ្រគ្រី គាត់ទៅវងអើយយ៉ាប្រកបតាត្រឹមល្អតរលុងអានឹងកោតអត់ខឹងអស់គួរអស់ចាល្អមួយទៀតសម្បល់ថ្ងៃទោះបីនាងដើរអើទៅណាចិត្តឬឆ្ងាយ សម្បល់វាអត់មានប្រែនៅតែធម្មតានឹងហើយគឺថាល្អសម្បល់ល្អសាច់នៅពេញហើយគ្មានក្បាលដីគោលគ្មានបោះបំកមរមាស់ខ្ញុំសុំឲ្យរាប់ប៉ុណ្ណឹងចុះ គឺទួនាងវិសាខាជាអ្នកធ្វើបុណ្យយ៉ាងជិតស្និទ្ធឲ្យទៀនមិនគិតទេយ៉ាងណាតែនាងកើតមកតកូលអស់ចាស់មហានាគមានពីបុរាណអ្វីអ្វីក៏ផ្លែគេដែរគ្រាន់តែរៀបការ3ខែមានអនាដូចញ៉ា ឲ្យរូបធំមិនធំតូចមិនតូចចិត្តនាងត្រង់ពិបាកនឹងរកណាស់ស្មានណារឿងដែលនាងបញ្ចេញមកជាត្រង់ត្រីសុទ្ធតែរឿងពិតនេះមានកំណត់ដល់កល្យាណជាអ្នកបដូផ្ដាច់ឃ្លាវខ្លាហានមិនបានមើលបំណាំណាណាអ្វី ជាអ្នកមួយយ៉ាងឆើតមិនមែនអង្គហើយក៏មិនរិះគន់អ្នកឯណាសោះទោះបីស្ត្រីឬបុរសក៏សង្កហនៅក្រោមមេឃលើដីបើមានអសន់ហើយអន់ក្របវកំពូលនារីវិសាខាស្រីអាចជួយ យកអាសាសន្និដ្ឋិឥតបីធ្វើធ្វើប្រហែលប្រាណ